បាទគោរពនឹងជម្រាបសួរប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាដែលនិយមលេងជាមួយនឹងឆ្នោតយួនបាទថ្ងៃនេះខ្ញុំបាទវិលមកជួបប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាថ្មីជាថ្មីម្ដងទៀតហើយណាហើយគឺយើងបានពំនាំជាមួយនឹងតម្រុយបាទសម្រាប់បាទថ្ងៃថ្មីមកជូនប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាដែលនិយមបាទយកតម្រុយពី Channel ខ្ញុំបាទយកទៅលេងជារៀងរាល់ថ្ងៃអញ្ចឹងប្រិយមិត្តទាំងអស់គ្នាដែលបាទយកតម្រុយពីខ្ញុំបាទទៅហើយប្រិយមិត្តទាំងអស់គ្នាបាទចូលលេខធំលេខទួយអី ប្រិយមិត្តទាំងអស់គ្នាកុំភ្លេចបាទ comment ប្រាប់ admin ផងបាទថាពុកម៉ែបងប្អូនទាំងអស់គ្នាបាទចូលលេខធំលេខទួយអីចឹងណាតាមដែលប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាបាទយកទៅហើយតម្រុយដែល admin ឲ្យទៅវាត្រូវប៉ុន្មានភាគរយសូមប្រិយមិត្តទាំងអស់គ្នាបាទ comment ប្រាប់ admin ផងអញ្ចឹងកុំឲ្យខាតពេលវេលាប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាយូរយើងចូលមកការហៅតម្រុយបាទសម្រាប់បាទថ្ងៃថ្ងៃថ្មីបាទចែកជូនដល់ប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាបាទចាក់លេងកម្សាន្តនៅថ្ងៃទី28ខែ8ឆ្នាំ2026អញ្ចឹងយើងហៅជាដំបូងគឺអាពីលេខអាពីលេខយើងនៅថ្ងៃស្អែកនេះបាទខ្ទង់ទី1បាទក៏យើងមាន21ហើយខ្ទង់ទី2បាទក៏យើងមានបាទ64ហើយខ្ទង់ទី3គឺយើងមាន77បាទ77ប្រិយមិត្តពុកម៉ែបងប្អូនទាំងគ្នាឥឡូវយើងមកមើលជាមួយនឹង3លេខអា3លេខយើងបាទខ្ទង់ទី1គឺយើងមានបាទ400បាទ73ហើយខ្ទង់ទី2គឺយើងមានបាទ100បាទ7បាទ100បាទ97បាទ197ហើយខ្ទង់ទី3គឺយើងមានបាទ300បាទ67បាទឥឡូវយើងមកមើលជាមួយនឹងលេខអូសយើងវិញលេខអូសយើងយើងមានបាទអូសខ្ទង់30ហើយនឹងមួយលេខទៀតបាទបាទអូសមួយជោគទៀតបាទគឺយើងមានបាទអូសខ្ទង់50អញ្ចឹងសម្រាប់តម្រុយបាទថ្ងៃទី28គឺយើងមានតែប៉ុណ្្នឹងទេសង្ឃឹមតែប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាស្រឡាញ់ពេញចិត្តជាមួយនឹងតម្រុយដែលខ្ញុំបាទបានបាទចែកជូនដល់ប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាបងពុកម៉ែបងប្អូនទាំងអស់គ្នាអាចយកទៅលេងកម្សាន្តនៅថ្ងៃស្អែកគឺថ្ងៃទីបាទ28ខែ8ឆ្នាំ2026អញ្ចឹងជាចុងក្រោយខ្ញុំបាទសូមអរគុណដល់ប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាដែលតែងតែបាទតាមដានទស្សនាក៏ដូចជាយកតម្រុយពី Channel ខ្ញុំបាទយកទៅលេងណាហើយបើពុកម៉ែបងប្អូនទាំងអស់គ្នាបាទគិតថាតម្រុយនេះគឺជាតម្រុយនាំលៀបនាំសំណាងជូនដល់ប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាបងប្អូនទាំងអស់គ្នាយកទៅលេងចោះតែបើបងប្អូនទាំងគ្នាមិនពេញចិត្តទេក៏មិនបាច់យកទៅលេងដែរអញ្ចឹងជាចុងក្រោយមានសូមអរគុណដល់ប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាបាទឲ្យមានលៀបមានជ័យជួបគ្នានៅថ្ងៃស្អែកទៀត។